លកូនមានអីទៀតទេកូន មានក ណាសុំមកបត់ទៀតមក ពបាងកើតជាមនុស្សកុំភ្លេចសិលទៀន កូនចាពះ ព្រះធម៌ជាស្ពានឆ្លងបានយកថ្ងៃ បើលោភៈក្រាស់ខ្វះខាតលុះស័យតោសៈជាប់ដៃក្តៅលុះមរណា បើខ្វះសទ្ធាកំព្រាបុណ្យជាបើខ្វះវិរិយៈកំព្រាកិច្ចការ បើខ្វះខន្តីកំព្រាមេត្តា បើខ្វះបញ្ញាកំព្រាមគ្គផល កេងគិតរាល់ថ្ងៃស្រមៃចង់បាន ក្នុងចិត្តឥតស្មានថាបានដូចពង តែក្តីប្រាថ្នានឹងគោលបំណង ជាសារដែលចង់សត្វលោកគ្រប់គ្នាសូមអនុមោទនា សាធុសាធុសាធុព្រះអង្គអឺបត់ដែលព្រះអង្គសូត្រមិញហ្នឹងចង់និយាយអំពីការខាងក្រោត ព ខាងក្រោតកូនណាមែនទេកូន ព ខាងក្រោតហ្នឹងអឺជារឿងមួយដែលក្តៅក្រហាយក្នុងចិត្តណាហើយក៏ជារឿងមួយដែលនាំឲ្យមានតែឈានទៅដល់គំនុំគុំគួនស្អប់ហើយព្យាបាទគ្នា ព ហើយអត់ចេះចប់អត់ចេះហើយបងចេះមកពីណា តាមសភៅ តាមសភៅ ព បងអានសភៅ ព បងដូចក្រៀមប្រវេមាត់ហើយបងឆាន់ទឹកតិចទៅដឹងអត់មានទឹកទេនេះបងស្រីត្រីទឹកឯង ស្រេក ឆាន់ទឹកបានណាកូនណា ព មើលបងប្អូនខ្ញុំសូមពឹងមួយចុះថាតើបងប្អូនមានវីតាមីនណាមានវីតាមីនអីដែលអាចជួយព្រះអង្គបាន ដើម្បីព្រះអង្គមានការលូតលាស់ព្រោះបើនិយាយពីបញ្ញាវោហារបស់ព្រះអង្គគឺព្រះអង្គលូតលាស់ខ្លាំងហ្មងគឺឥឡូវនេះគឺថាដូចមនុស្សធំហើយសំលេងអីហ្នឹងគឺនៅស្រួយខ្ញៅល្អ ហើយការយល់ដឹងអីគឺព្រះអង្គយល់ដឹងច្រើនមែនតើប៉ុន្តែព្រះអង្គអត់ធំព្រះអង្គអត់ធំហើយព្រះអង្គចង់ធំហ៎ ចង់ តែព្រះអង្គឆាន់ច្រើនដែរ ព ឥឡូវធ្វើមកជួយព្រះអង្គបើសិនជាបងប្អូនណាដឹងណាមានវីតាមីនអីជួយព្រះអង្គផងបាទអរគុណព្រះអង្គអរគុណ ព